បាទសូមជម្រាបសួរប្រិយមិត្តបាទឥឡូវនេះកម្មវិធី Facebook Live ដែលផ្សាយបន្តផ្ទាល់តាមរយៈ Facebook របស់កម្មវិធី Hello កម្មវិធី VOA ចាប់ផ្ដើមហើយជាមួយនឹងមេដឹកនាំគណៈបកផ្នែកក្រៅគឺលោកប្រធានសុកសវណ្ណវឌ្ឍនាសាប៊ុងបាទហើយកម្មវិធី VOA នេះសូមប្រិយមិត្តដូចថាចុច Like and Share ជាមួយនឹងកម្មវិធីនេះផងហើយ VOA នឹងពិភាក្សាអំពីគោលនយោបាយគណៈបកហើយនឹងបញ្ហាផ្សេងផ្សេងទៀតដែលគណៈបកផ្នែកក្រៅត្រៀមរៀបចំធ្វើការឃោសនារកសម្លេងឆ្នោតសម្រាប់ការបោះឆ្នោតនៅថ្ងៃទី29ខែកក្កដាឆ្នាំ2008បាទអញ្ចឹងមុននឹងចាប់ផ្ដើមសូមជម្រាបសួរលោកប្រធានសុកសវណ្ណវឌ្ឍនាសាប៊ុងបាទសូមអរគុណលោកច្រើនដែលបានអនុញ្ញាតឲ្យ VOA បានចូលមកធ្វើបទសម្ភាសន៍អំពីបញ្ហាផ្សេងផ្សេងទាក់ទងទៅនឹងការឃោសនារបស់ឆ្នោតបាទឥឡូវជាបឋមខ្ញុំចង់សូមអញ្ជើញលោកដើម្បីជម្រាបជូនប្រិយមិត្តហើយនិងអ្នកគ្រប់គ្រងរបស់លោកប្រជាពលរដ្ឋអ្នកបោះឆ្នោតអំពីគោលនយោបាយគណៈបករបស់លោកតាមានអ្វីជាការទាក់ទាញទឹកចិត្តរបស់ពលរដ្ឋឬក៏អ្នកបោះឆ្នោតបាទសូមជម្រាបចំពោះគោលនយោបាយលម្អិតរបស់គណៈបកផ្នែកក្រៅគឺយើងមានរហូតដល់22ចំណុចបាទប៉ុន្តែគោលនយោបាយស្នូលឬក៏គោលនយោបាយចម្បងគឺគោលនយោបាយចម្បងគឺយើងរៀបចំ7ចំណុចព្រោះការសិក្សាលើគោលនយោបាយដែលយើងផ្អែកទៅលើមូលដ្ឋានថាគោលនយោបាយគឺជាទស្សនៈនយោបាយមួយដែលមានយុទ្ធសាស្ត្រវែងឆ្ងាយក្នុងការដោះស្រាយបញ្ហាជាតិបានហើយមាននិរន្តរភាពនៃការដោះស្រាយទៀតបានន័យថាគោលនយោបាយដែលមាននិរន្តរភាពនៃការដោះស្រាយប្រកបដោយទស្សនៈវិស័យនិងសក្តានុពលភាពគោលនយោបាយទី1ដែលយើងផ្ដោតសំខាន់នោះគឺគោលនយោបាយអន្តរប្រវេសន៍យើងបានសង្កេតឃើញថាប្រទេសកម្ពុជាគឺជាប្រទេសមួយដែលប្រជាពលរដ្ឋគាត់មានទំនោរនៃការជឿចាក់ចំពោះជនអន្តរប្រវេសន៍យើងសង្កេតឃើញជ្រៅទៅទៀតទៅលើបញ្ហាដល់គួរឲ្យព្រួយបារម្ភគឺលំហូរជនអន្តរប្រវេសន៍និងវត្តមានជនអន្តរប្រវេសន៍ដែលរស់នៅក្នុងប្រទេសកម្ពុជាយើងនេះជាពិសេសច្បាប់សញ្ជាតិថ្មីដែលធ្វើឲ្យជនអន្តរប្រវេសន៍ដែលរស់នៅស្រាប់រស់នៅយូរស្រាប់កាន់តែមានឱកាសងាយស្រួលក្នុងការក្លាយជាខ្មែរក្លាយជាសញ្ជាតិខ្មែរហើយយើងព្រួយបារម្ភថាអនាគតបើសិនជាយើងមានជនអន្តរប្រវេសន៍ដែលមករស់នៅក្នុងស្រុកយើងអាចថាជាជនអន្តរប្រវេសន៍ដែលគ្មានបំណងល្អលើប្រទេសយើងទៀតផងបាទអញ្ចឹងចាំបាច់ណាស់យើងគឺរៀបចំគោលនយោបាយមួយបណ្ដេញជនអន្តរប្រវេសន៍ដែលរស់នៅក្នុងទឹកដីដែលអធិបតេយ្យភាពនៃប្រទេសកម្ពុជាយ៉ាងយូរ72ម៉ោងបាទអាហ្នឹងគឺគោលនយោបាយនេះគឺយើងចង់បង្កើតឡើងដើម្បីឲ្យកម្ពុជាក្លាយជាម្ចាស់វាសនានៃប្រទេសរបស់ខ្លួនដោយមិនចង់ឲ្យមានជនអន្តរប្រវេសន៍ដែលមានបំណងមិនឡងមិនលើប្រទេសកម្ពុជាគាត់ចូលមករស់នៅយ៉ាងអនាធិបតេយ្យបង្កភាពស្មុគស្មាញមកដល់ប្រទេសកម្ពុជាប្រើប្រាស់កេងចំណេញលើគោលផលរបស់ប្រទេសកម្ពុជាទេមានន័យថាជាជនអន្តរប្រវេសន៍ខុសច្បាប់ហ្នឹងបាទគឺយើងអនុវត្តច្បាប់ក្នុងការបណ្ដេញជនអន្តរប្រវេសន៍និងសាររើទុនជនអន្តរប្រវេសន៍ខុសច្បាប់ឲ្យចាក់ចេញពីប្រទេសយើងយ៉ាងយូរ72ម៉ោងបាទទី2តកតនឹងគោលនយោបាយអធិបតេយ្យភាពជាតិប្រទេសយើងគឺយើងបានឃើញថាជាប្រទេសមួយដែលកាន់តែទុំខ្សោយជាលំដាប់ជាលំដាប់តាំងពីជំនាន់បុរាណកាលរហូតមកដល់បច្ចុប្បន្នត្រឹមឆ្នាំ2005ចំណេក្រោយមកនេះគឺយើងឃើញថាបញ្ហាវាស់ព្រំដែនវាស់ផែនទីអីធ្វើឲ្យកម្ពុជាខាតអីក៏ថាបានហើយចំណុចមួយសំខាន់វិញផ្សេងទៀតដែលយើងអាចឃើញយ៉ាងច្បាស់កន្លែងនោះគឺឆ្នាំ2005សិទ្ធិសញ្ញាមកពេញបន្ថែមធ្វើឲ្យយើងបាត់បង់កក់ត្រល់ហើយជាកក់ដល់ស្អាតមួយទៅប្រទេសយួនហើយអាការបាត់បង់នេះគឺជាការបាត់បង់នៅទ្រព្យសម្បត្តិជាតិដែលជាទ្រព្យសម្បត្តិរួមបាទហើយអញ្ចឹងហើយទើបគណៈបកផ្នែកក្រៅបង្កើតនៅគោលនយោបាយក្នុងការទៀមទីរមកវិញនៅអធិបតេយ្យភាពដែលបានបាត់បង់ជាពិសេសគឺកក់ត្រល់តែម្ដងបាទព្រោះកោះមួយដែលជារបស់ដូនតាយើងប៉ុនប្រទេសសង្ហបុរីហើយជាកោះដែលអាចរកចំណូលជាតិឲ្យប្រទេសយើងបានច្រើនយើងមិនគួរអនុញ្ញាតឲ្យ
បរទេសមកយកយ៉ាងងាយស្រួលទេបាទជាពិសេសខ្ញុំបានសង្កេតឃើញថាដោយសារតែប្រជាជនខ្មែរគាត់ចង់និយាយអំពីបញ្ហាកោះត្រង់ណាបញ្ហាទឹកដីនឹងសេរីភាពនៅក្នុងប្រទេសកម្ពុជាត្រូវបានរឹតបន្តឹងបាទអាចបញ្ជាក់ខ្លីបន្តិចសិនបានអំពីថាតើយន្តការយ៉ាងម៉េចអាចនឹងយកមកប្រើដើម្បីនឹងធ្វើការទៀមទាកោះត្រង់មកវិញយន្តការដែលយើងយកមកប្រើប្រាស់នោះគឺយើងរៀបចំពាក្យបណ្ដឹងប្តឹងទៅប្រទេសជាមហាអំណាចដែលជាប្រទេសមករៀបចំឲ្យកម្ពុជាមានសិទ្ធិសញ្ញាក្រុងប៉ារីសប្រទេសដែលមករៀបចំឲ្យកម្ពុជាជាប្រទេសមាននីតិរដ្ឋនិងប្រជាធិបតេយ្យម្ដងទៀតណាបាទជាពិសេសគឺយោងទៅតាមសិទ្ធិសញ្ញាក្រុងប៉ារីស $23ឆ្នាំ1991យើងធ្វើការប្តឹងទាមទារមកវិញនិងយោងទៅលើរដ្ឋធម្មនុញ្ញឆ្នាំ1993ផងដែរបាទហើយយើងបានឃើញហើយនៅចំណុចមួយរបស់សិទ្ធិសញ្ញាក្រុងប៉ារីសគេបាននិយាយថារដ្ឋអធិបតេយ្យភាពឯកភាពជាតិបូរណភាពទឹកដីសិទ្ធិសញ្ញាណាក៏ដោយឲ្យតែមានអត្តន័យប៉ះពាល់ទៅដល់ឯកភាពអធិបតេយ្យភាពអព្យាក្រឹតបូរណភាពទឹកដីរបស់កម្ពុជាសិទ្ធិសញ្ញាដែលចុះតាំងពីសម័យកុម្មុយនីសត្រូវរុបចោលទាំងអស់អញ្ចឹងយើងអាចធ្វើការយោងដើម្បីប្តឹងបានបាទសំខាន់មានឆន្ទៈប្តឹងបាទមុននឹងជូនវេទិកាដល់លោកដើម្បីពន្យល់អំពីគោលនយោបាយផ្សេងទៀតមានបញ្ហាមួយដែលមានការលើកឡើងអំពីថាបញ្ហាជនអន្តោប្រវេសន៍ក្តីបញ្ហាតកតឹងទៅនឹងអធិបតេយ្យភាពបូរណភាពដែនដីហ្នឹងជាតែមានអ្នកនយោបាយដូចថាលើកឡើងមានការសន្យាហើយដើម្បីនឹងទាញយកប្រជាប្រិយភាពពីព្រោះរឿងនេះជាការបំផុសគណិតចិត្តនិយមងាយស្រួលបំផុតសម្រាប់ទាញយកផលប្រយោជន៍ខាងនយោបាយប៉ុន្តែនៅក្នុងនឹងតើមើលទៅអាចនឹងមានបញ្ហាដូចជាអ្នកនយោបាយផ្សេងផ្សេងទៀតដែលមានការព្រួយបារម្ភខ្លាចថាអាចនឹងមានទុះទាន់យ៉ាងណាមានការចោទប្រកាន់អីយ៉ាងណាទេនៅពេលខ្ញុំគិតថាយើងជាអ្នកនយោបាយចំនួនក្រោយទូទាត់តើទូទាត់អ្វីយើងអត់បានធ្វើអ្វីក្រៅពីនិយាយឫសាព្រោះគណិតជានិយមទៅកាន់ប្រជាប្រដ្ឋទេហើយខ្ញុំគិតថាបើសិនជាទូទាត់តែសាររឿងអញ្ចឹងក្នុងនាមជាអ្នកយើងជាអ្នកនយោបាយយើងអត់គួរខ្លាចទេបាទព្រោះបើសិនជាចេញមុខមកធ្វើនយោបាយបើខ្លាចមិនធ្វើនយោបាយបាទដោយសារតែយើងមានចំនួនអ្នកខ្លាចទើបត្រូវមានអ្នកខ្លាចហានដើម្បីចេញមកធ្វើនយោបាយហើយសារព្រោះគណិតជានិយមឲ្យអ្នកដែលផ្លក់បាក់បោះផ្លក់ខ្លាចនោះគាត់មានគណិតនឹងស្មារតីមកវិញហើយចំណុចមួយវិញផ្សេងទៀតគេតែងតែនិយាយថាអ្នកនយោបាយគឺយកបញ្ហាទឹកដីអធិបតេយ្យភាពបញ្ហាអន្តរប្រវេសន៍នឹងយកមកធ្វើជាដើមទុននៃនយោបាយបាទអានឹងយើងខ្លះបានឃើញជាក់ស្ដែងប៉ុន្តែចំពោះការសន្យាគណៈបកផ្នែកក្រៅអត់ធ្វើការសន្យាទេគណៈបកផ្នែកក្រៅប្រកាន់ចំហដាច់ខាតអត់ធ្វើនយោបាយដោយប្រើការសន្យាទេព្រោះសមាជិកសមាជិកាគណៈអចិន្ត្រៃយ៍របស់គណៈបកផ្នែកក្រៅសុទ្ធតែបានបញ្ចប់ការសិក្សាពីសាកលវិទ្យាល័យដែលមានជំនាញខាងវិទ្យាសាស្ត្រនយោបាយក្នុងសាលាវិទ្យាសាស្ត្រនយោបាយនិងរូបមន្តក្នុងការធ្វើនយោបាយការសន្យាចាត់ទុកថាជាអំពើប្រជាធិបតេយ្យបាទយើងរៀបចំតែគោលនយោបាយដើម្បីចាក់ឲ្យចំបញ្ហារបស់ប្រទេសយើងហើយដាក់គោលនយោបាយនេះជាឆ្នាំសម្រាប់ដោះស្រាយបាទន័យថាប្រទេសកំពុងតែមានជំងឺយើងគោលនយោបាយនេះជាឆ្នាំអញ្ចឹងប្រជាពលរដ្ឋគាត់ត្រូវជ្រើសរើសគ្រូពេទ្យណាដែលមានឆ្នាំដាក់ឲ្យប្រទេសរបស់គាត់ជាពីជំងឺបាទអានឹងជាបញ្ហាសំខាន់ប៉ុន្តែខ្ញុំសូមកាត់លូបន្តិចតកតឹងនឹងអ្នកនយោបាយដែលគាត់ប្រើប្រាស់រូបភាពជានិយមគ្រប់ភាពទៀមទាទឹកដីដើម្បីកេងចំណេញនយោបាយអស់ហ្នឹងវាបើសិនជាគាត់ថាគាត់ធ្វើវាជាការល្អប៉ុន្តែបើថាហើយអត់ធ្វើទំនួលខុសត្រូវនិងបញ្ហាលំបាកធ្លាក់មកលើអ្នកនយោបាយដែលមានឆន្ទៈប៉ុណ្ណោះអញ្ចឹងគេលែងជឿអ្នកនយោបាយជាន់ក្រោយហើយបាទបាទសូមអរគុណច្រើនបាទប្រិយមិត្តកំពុងតាមដានការផ្សាយបន្តផ្ទាល់របស់កម្មវិធី VOA តាមរយៈ Facebook បាទហើយ VOA កំពុងតែជួបសម្ភាសជាមួយនឹងលោកសុកសវណ្ណវឌ្ឍនាសាប់វងជាមេដឹកនាំឬក៏ជាប្រធានគណៈបកផ្នែកក្រៅព
ីគណៈបករបស់លោកនៅក្នុងរាជធានីភ្នំពេញបាទសូមប្រិមិត្តតាមដានជាមួយនឹងកម្មវិធី VOA នេះជាបន្តទៀតហើយ VOA គ្មាននិន្នាការណាមួយគ្មានការរើសអើងទៅលើគណៈបកនយោបាយណាទេគឺថានឹងមានកិច្ចសម្ភារជាមួយនឹងមេដឹកនាំគណៈបកនិងតំណាងគណៈបកនយោបាយផ្សេងផ្សេងទៀតប្រសិនបើគាត់មានពេលវេលាដើម្បីអនុញ្ញាតឲ្យ VOA បានធ្វើការបោះសម្ភារជាបន្តបន្ទាប់បាននៅថ្ងៃដែលគាត់មានពេលក្នុងយុទ្ធនាការឃោសនាបោះឆ្នោតនិងការបោះឆ្នោតនៅថ្ងៃ29ខែកក្កដានេះខ្ញុំចង់វិលទៅរកបញ្ហាបូរណភាពទឹកដីលោកមានប្រសាសន៍អំពីការប្រើប្រាស់យន្តការសិទ្ធិសញ្ញាទីក្រុងប៉ារីសអញ្ចឹងប៉ុន្តែប្រើប្រាស់យន្តការច្បាប់យោងតាមច្បាប់ហើយនឹងយោងតាមយន្តការអន្តរជាតិប៉ុន្តែយន្តការច្បាប់ឬក៏ក្នុងជាតិវិញតើអាចថាមានការគិតគូរហើយឬនៅថានឹងប្រើប្រាស់ផែនទីខ្នាតយ៉ាងម៉េចឬក៏ប្រើប្រាស់ជាលំអិតនោះយ៉ាងណាតាមដែលលោកបានស្រាវជ្រាវចំពោះយន្តការថ្នាក់ជាតិដូចលោកបាននិយាយអញ្ចឹងនៅពេលដែលយើងសាររើនៅសិទ្ធិសញ្ញាដែលយើងបំពេញបន្ថែមត្រឡប់ឲ្យគេហើយយើងលុបបំបាត់សិទ្ធិសញ្ញានឹងចោលបានហើយទាត់ចោលរាល់សិទ្ធិសញ្ញាណាដែលបំពេញបន្ថែមលើសិទ្ធិសញ្ញាចាស់ហ្នឹងណាអញ្ចឹងបានន័យថាយើងយោងទៅតាមអ្វីដែលយើងមានស្រាប់អញ្ចឹងយើងចាប់ដើមធ្វើការទៀមទាបើផុសតាងជាច្រើនដែលបញ្ជាក់ថាអធិបតេយ្យភាពមួយនឹងជារបស់ខ្មែរដែលយោងទៅលើផុសតាងបាទព្រោះនៅអំឡុងឆ្នាំ1975មុននឹងខ្មែរក្រហមបានបែកបាក់ខ្មែរក្រហមក៏បានគ្រប់គ្រងនៅតំបន់ហ្នឹងដែរហើយនឹងមានសក្តិកម្មហើយក៏មានឯកសារជាច្រើនទៀតដែលបញ្ជាក់ថាកោះត្រង់ជារបស់ខ្មែរបាទបាទសូមអរគុណច្រើនបាទនៅពេលដែលមានការឃោសនាយ៉ាងដូចនេះតើសារនយោបាយអ្វីផ្សេងផ្សេងទៀតដែលលោកអាចបាទគោលនយោបាយផ្សេងទៀតគឺសំខាន់បំផុតដែលគណៈបកយើងរៀបចំគោលនយោបាយតាក់ទងទៅនឹងសេដ្ឋកិច្ចកសិកម្មនិងពាណិជ្ជកម្មឧស្សាហកម្មប្រទេសកម្ពុជាគឺជាប្រទេសមួយដែលមានសម្ឋានដីស្របទៅនឹងការអភិវឌ្ឍណាមួយដែលយើងត្រូវសិក្សាឃើញឲ្យច្បាស់បើសិនជាយើងចង់អភិវឌ្ឍប្រទេសយើងយើងត្រូវថាមើលថាប្រទេសយើងមានសម្ឋានប្រព័ន្ធភូមិសាស្ត្រយ៉ាងម៉េចបាទព្រោះនយោបាយវាបែងចែកមានភូមិសាស្ត្រនយោបាយហ្នឹងហើយភូមិសាស្ត្រនយោបាយគឺសំខាន់ណាស់ដែលយើងត្រូវសិក្សាថាតើយើងត្រូវទាញចំណេញអំពីភូមិសាស្ត្រនយោបាយហើយធ្វើការសិក្សាលើប្រព័ន្ធភូមិសាស្ត្រនយោបាយនោះដល់យ៉ាងម៉េចប្រទេសកម្ពុជាគឺជាតំបន់ដីដែលមានអំណោយផលទៅលើកសិកម្មប៉ុន្តែក្រោមការដឹកនាំដែលអត់មានសមត្ថភាពគ្រប់គ្រាន់ខ្វះចក្ខុវិស័យវែងឆ្ងាយធ្វើឲ្យប្រទេសមួយនេះត្រូវធៀបតំបន់កសិកម្មហើយកសិផលដែលកសិករបានធ្វើមកមានទីផ្សារទៀតរហូតទាល់តែយើងដែលជាប្រទេសកសិកម្មមួយនេះទៅសុំប្រទេសអ៊ីស្រាអែលទៅរៀនផ្នែកកសិកម្មពីប្រទេសអ៊ីស្រាអែលដែលជាប្រទេសខ្វះវិញអានឹងវាធ្វើឲ្យកិត្តិយសភាពនៃជាតិរបស់យើងធ្លាក់ចុះបាទជាពិសេសអាធ្លាក់ចុះកាន់តែខ្លាំងធ្វើយើងខ្មាស់គេគឺលំហូរចូលកសិផលពីបរទេសចូលមកគ្រប់គងទីផ្សារក្នុងស្រុកយើងដែលយើងជាប្រទេសកសិកម្មអានេះបើសិនជាយើងជាខ្មាស់យើងឈឺចាប់អញ្ចឹងដើម្បីបង្កើតឲ្យមានពាណិជ្ជកម្មនិងឧស្សាហកម្មនៅប្រទេសកម្ពុជាចាំបាច់ណាស់យើងត្រូវសង្គ្រោះជីវភាពកសិករសិនខ្ញុំយល់ថារាល់ផលិតផលដែលត្រូវនាំចូលពីបរទេសត្រូវនឹងឡើងពុតដកហូតនៅដីសម្បត្តិខុសច្បាប់ឬក៏ដីសម្បត្តិដែររដ្ឋាភិបាលបានប្រគល់ទៅឲ្យក្រុមហ៊ុនវិនិយោគឯកជនគ្រប់គ្រងដែលទាំងអស់មានជាង274ក្រុមហ៊ុនគ្របដណ្ដប់លើផ្ទៃដី 2,150,000 ហិកតាមាន55ក្រុមហ៊ុនគ្រប់គ្រងនៅក្រុមហ៊ុនយួនគ្របដណ្ដប់លើដី 356,560 ហិកតាគឺយើងត្រូវដកហូតយកមកវិញព្រោះសន្តានដីភាគច្រើនសុទ្ធតែដីអាចធ្វើកសិកម្មបានអញ្ចឹងយើងប្រគល់ជូនទៅឲ្យប្រជាពលរដ្ឋដើម្បីឲ្យគាត់ធ្វើកសិកម្មហើយកសិកម្មយើងត្រូវធានាកសិផលដែលយើងបង្កើតនៅសភាមួយគឺសភាធានាទិញនៅកសិផលក្នុងស្រុក
ហើយបង្កើនឲ្យមានសកម្មបេសកជនផ្សេងទៀតគឺបេសកជនដើម្បីតាក់ទងរកទីផ្សារនៅបរទេសនៅពេលដែលគាត់ទៅរកទីផ្សារនៅបរទេសបានមកហើយអញ្ចឹងគាត់ដឹងថាទិន្នន័យដែលយើងត្រូវការគឺអីខ្លះបរទេសគេត្រូវការអីខ្លះយើងទាមទារឲ្យប្រជាពលរដ្ឋដែលជាកសិករដាំហើយគ្រប់គ្រងឲ្យរដ្ឋយកទៅលក់ដើម្បីធានានៅទីផ្សារដោយស្មារតីបាទតាមមកតើលោកធ្លាប់ឃើញថាអាចនឹងមានដូចថាការនាំចេញគឺថាលើសចំនួនពីប្រទេសកម្ពុជាចេញទៅបរទេសមែនទីផ្សារកសិកម្មបាទហើយតើបើសិនជាយើងគណៈបកខ្មែរក្រៅអាចនឹងមានគោលនយោបាយយ៉ាងដូចនោះតើស្តៀងគ្នានឹងគោលនយោបាយរបស់គណៈបកគ្រប់គ្រងប្រទេសបច្ចុប្បន្នយើងមិនវាយតម្លៃវាយប្រហារទៅលើគណៈបកនេះទេប៉ុន្តែគេនៅក្នុងហ្នឹងក៏មានការប្រគួតប្រជែងគ្នាដែរឥឡូវហ្នឹងខាងដូចថាកសិកម្មអញ្ចឹងផលិតផលអញ្ចឹងមានលើសចំនួនទៅទៀតអញ្ចឹងបាទចំនួនលោកចង់សួរថាតើគណៈរដ្ឋាភិបាលបច្ចុប្បន្ននេះកសិផលដែលនាំចេញលើសចំនួនទៅទៀតបាទវាលើសចំនួនទៅទៀតហើយយើងអាចមានស្បៀងលើសពីចំនួនតម្រូវការទៅទៀតដូច្នេះហើយតើគណៈបកផ្នែកក្រៅអាចប្រគួតប្រជែងយ៉ាងម៉េចជាមួយនឹងដូចថាទាញទឹកចិត្តអ្នកដែលបោះឆ្នោតនឹងអាចមកគ្រប់គ្រងយើងវិញបានពីព្រោះខ្ញុំអត់ធ្វើការទាញទឹកចិត្តទេអានឹងបញ្ជីវិធដ្ឋហើយបាទខ្ញុំគ្រាន់តែធ្វើការបញ្យលថាបងប្អូនគ្រាន់តែស្លឹកក្រៃក៏នាំចូលមកពីប្រទេសវៀតណាមដែរបាទបើថាយើងគ្រប់គុំលើសចំនួនទៅទៀតអញ្ចឹងយើងសួរមើលតាំងស៊ីតេរបស់ប្រទេសយើងអ្នកកសិករប្រមាណអ្នកដែលធ្វើចំណាក់ស្រុកទៅបរទេសទៅប្រទេសថៃបែបម៉េចដែរបើសិនជាគាត់មានលទ្ធភាពគ្រប់គ្រាន់ហើយកសិផលធានាបាននៅទីផ្សារសំរុំតើអ្នកណាចង់ទទួលពលករនៅបរទេសទី1កង្វាក់ខាតទុនធានាគាររបស់រដ្ឋគឺត្រូវតែបង្កើតបង្កើតហើយផ្ដល់កម្ចីដោយឥតការប្រាក់ទៅកាន់ប្រជាពលរដ្ឋដកហូតដីសម្បត្តិឲ្យទាំងលុយហើយឲ្យទាំងដីទៀតបាទហើយផ្ទុកនៅផលិតផលដែលនាំចូលពីបរទេសដើម្បីធ្វើឲ្យកង្វាក់ខាតនៅកសិផលក្នុងស្រុកវាខ្វះបាទបើកាលណាវាខ្វះហើយគាត់ចាប់ផ្ដើមធ្វើដើម្បីបំពេញនៅតម្រូវការក្នុងស្រុកហ្នឹងបាទបំពេញតម្រូវការក្នុងស្រុកយើងនឹងបានជីវភាពមួយដែលធានាដល់ប្រព័ន្ធសេដ្ឋកិច្ចតុល្យភាពតែម្ដងបាទបាទខ្ញុំនិយាយមិញហ្នឹងគឺថាជាដំណាំដូចជាអង្ករឬក៏ស្រូវបាទចំពោះស្រូវយើងមានការធ្វើពូជច្រើនប៉ុន្តែចំពោះកសិកម្មផ្សេងកសិកម្មផ្សេងទៀតបាទព្រោះក្នុងប្រព័ន្ធកសិកម្មវាមានច្រើនបាទមានកសិកម្មស្រូវកសិកម្មកៅស៊ូកសិឧស្សាហកម្មបាទមានកសិកម្មដំណាំមានចិញ្ចឹមសត្វមាននេសាទជាដើមឡើយបាទហើយអញ្ចឹងយើងត្រូវសិក្សាវាទាំងអស់ថាប្រព័ន្ធកសិកម្មគឺជាប្រព័ន្ធស្នូលមួយសំខាន់ដើម្បីលើកសេដ្ឋកិច្ចឲ្យប្រទេសយើងឡើងទៅដល់ជីវភាពមួយជីវភាពដែលប្រកួតប្រជែងនៅបណ្ដាប្រទេសជិតខាងបានហើយកសិកម្មក៏ជាចរន្តមួយជំរុញឲ្យកម្ពុជាក្លាយជាប្រទេសដែលមានវិនិយោគកម្មបាទខ្ញុំឃើញប្រជាពលរដ្ឋខ្មែរដែលនៅតាមព្រំប្រទល់ដែនជាពិសេសនៅទល់ដែនខាងភាគពាយ័ព្យប្រទេសបាទដូចជាតំបន់ខ្មែរក្រហមផ្ដាច់ខ្លួនខ្ញុំធ្លាប់ដើរទៅតាមហ្នឹងហើយមើលពីស្ថានភាពនៅទីនោះទី1ពួកគាត់មានការរអ៊ូរទាំថាឈ្មួញចូលមកទិញខ្ញុំមិនដឹងថាឈ្មួញខាងណាទេគាត់ថាឈ្មួញមិនដឹងថាក្នុងស្រុកក្រៅស្រុកអីយ៉ាងណាប៉ុន្តែដល់ចូលមកច្រើនតែទម្លាក់ថ្លៃឬក៏ធ្វើឲ្យកសិផលគាត់នឹងឡើងចុះតម្លៃមិនទៀងទាត់ហើយគាត់ជាពាក់លុយរត់ជាពាក់លុយធនាគារហើយនឹងពិបាកនឹងធ្វើការនាំចេញទៅមានអំពើពុករលួយនៅតាមផ្លូវអីជមានជាកុងត្រូទៅជុះអីវាច្រើនពេកទៅកាក់យកលុយកាក់អីតើគោលនយោបាយយ៉ាងណាអំពីពីគណៈបកផ្នែកក្រៅទៅលើយើងសិក្សាហ្នឹងសំខាន់ហើយខ្ញុំមិញនិយាយហ្នឹងនិយាយហ៎បាទប្រទេសមួយ
មានភាពឯករាជ្យនយោបាយបានណាគឺក្នុងប្រព័ន្ធមន្ត្រីរាជការអត់មានជនជាតិបរទេសដែលមានបំណងឈ្លានពានទឹកដីយើងមកកាប់ខ្លួនទី2ប្រព័ន្ធសេដ្ឋកិច្ចដាច់ខាតមិនអនុញ្ញាតឲ្យប្រទេសបរទេសមកគ្រប់គ្រងបានលើប្រព័ន្ធសេដ្ឋកិច្ចយើងនេះបាទគេថាយើងឯករាជ្យខ្ញុំថាអត់ឯករាជ្យទេព្រោះប្រព័ន្ធសេដ្ឋកិច្ចដ៏ធំរបស់ខ្មែរគឺកសិកម្មហ្នឹងហើយឯករាជ្យផងណាបើសិនជាកសិកម្មរាល់ថ្ងៃនេះគ្រប់គ្រងនៅប្រទេសវៀតណាមគេច្រើនបាទតើស៊ូនៅពេលដែលឈ្មោះវៀតណាមឲ្យតម្លៃប៉ុណ្ណេះរបស់មានដើមកស៊ូឈ្មោះវៀតណាមតម្លាក់តម្លៃឲ្យតម្លៃលើអាមេរិកកាក់កស៊ូចោលដាំអាមេរិកអានោះបានគេថាតម្លៃទៅលើរបស់គេយើងអត់ទាន់មានស្ថាប័នមួយដើម្បីធានាទិញហើយធានានៅតលរយៈភាពទីផ្សារជូនកសិករសុខចិត្តឲ្យបរទេសមកធ្វើការវិនិយោគធ្វើការទិញហើយតម្លាក់តម្លៃតម្លើងតម្លៃតាមតែក្បាលវ៉ារបស់គាត់អញ្ចឹងធ្វើឲ្យសេដ្ឋកិច្ចនៃកសិកម្មអត់មានលំនឹងភាពទេបាទអានោះជាបញ្ហាធំបំផុតហើយយើងត្រូវដោះស្រាយវាគឺយើងបង្កើតឲ្យមានការិយាល័យកណ្ដាលមួយដែលជាការិយាល័យកណ្ដាលរបស់រដ្ឋហើយរដ្ឋក៏មានត្រូវកឹបកេងលើហ្នឹងណាដាក់តម្លៃស្មើហើយធានាទិញពីប្រជាពលរដ្ឋតែជាសេដ្ឋកិច្ចទីផ្សារសេរីមិនមែនសេដ្ឋកិច្ចផែនការទេបាទក្នុងន័យថាប្រមូលដូចថាមានជាមជ្ឈមណ្ឌលទិញអីបាទជាសេដ្ឋកិច្ចទីផ្សារសេរីយើងអត់មានបង្ខំទេប៉ុន្តែយើងត្រូវយល់បើសិនជាយើងធានានៅតលរយៈភាពច្បាស់លាស់ឧទាហរណ៍រដ្ឋឲ្យតម្លៃថាកស៊ូតម្លៃប្រហែលនេះទេហើយបរទេសដែលចូលមកទិញឲ្យតម្លៃថោកជាងរដ្ឋយុជនច្បាស់ជាមកលក់ឲ្យរដ្ឋហើយយើងទីផ្សារប្រកួតប្រជែងសេរីបាទហេតុអីមិនយើងត្រូវខាតបើសិនជាបរទេសទិញពីយើងហើយគាត់លក់មកតាំងទីគាត់យកចំណេញខ្លួនគាត់ដែរប៉ុន្តែរដ្ឋគាត់យកពីទិញពីប្រជាជនយកទៅលក់ផ្ទាល់តែម្ដងជាមួយនឹងអតិថិជននៅឯបរទេសអតិថិជនដែលមានតម្រូវការលើផលិតផលរបស់យើងអញ្ចឹងបញ្ហាកសិកម្មដោះអញ្ចឹងមិនបានអត់ដោះអញ្ចឹងទៅអត់រួចទេទៅអត់រួចទេទោះជាយើងផលិតដើម្បីគ្រប់គុំទីផ្សារក្នុងស្រុកក៏ដោយប៉ុន្តែយើងក៏ត្រូវគ្រប់គុំទៅទីផ្សារឯបរទេសដែរអាហ្នឹងគ្រាន់តែជាវិធីសាស្ត្រក្នុងការបង្កើនសេដ្ឋកិច្ចមួយលំដាប់តូចនៅពេលដែលប្រជាជនយើងគាត់មានជីវភាពរៀងធូរធារគាត់ទទួលបានចំណេះដឹងរៀងច្រើនគាត់តែទទួលបានចំណេះដឹងរៀងច្រើនហើយយើងនឹងអភិវឌ្ឍដើម្បីឲ្យកសិឧស្សាហកម្មកសិផលកសិកម្មដំណាំអីហ្នឹងយកមកបំផ្លែងវាឲ្យទៅជាទីផ្សារឧស្សាហកម្មតែម្ដងបាទផលិតគ្រឿងកំប៉ុងបាទផលិតគ្រឿងឧបភោគបរិភោគហ្នឹងហើយហើយយើងបង្កើតឲ្យគាត់មានទុនឬក៏យើងជួយឧបត្ថម្ភទុនទៅដល់គាត់តាមរយៈប្រាក់កម្ចីដើម្បីឲ្យគាត់ធ្វើអាហ្នឹងបើគាត់ខ្វះខាតផ្នែកបច្ចេកទេសយើងបញ្ជូនគាត់ទៅរៀនតាមបច្ចេកទេសហើយយើងយកមកធ្វើនៅក្នុងស្រុកលក់ចេញទៅបរទេសតាមមួយណាចំណេញជាងបាទលោកមានការព្រួយបារម្ភយ៉ាងណាឬក៏មានការសង្កេតឃើញយ៉ាងណាចំពោះនយោបាយសេដ្ឋកិច្ចបច្ចុប្បន្ននៅក្នុងតំបន់អាស៊ានដូចជានឹងមានការឲ្យនាំចេញនាំចូលដោយគ្មានការគិតពុនហើយតើកម្ពុជានៅពេលនេះមានដូចថាអធិពលមានសក្តានុពលគ្រប់គ្រាន់ក្នុងការទាញយកកម្លាំងពលកម្មឬក៏អ្វីៗយកមកលក់នៅទីនេះឬក៏ផលិតពីកម្ពុជាទៅក្នុងតំបន់វិញពីព្រោះនៅក្នុងអាស៊ានមានទីផ្សារសេរីមួយបានចំនួន10ប្រទេសទីផ្សារសេរីចំនួន10ប្រទេសដែលធ្វើការចរាចរផលិតផលអត់យកពុនខ្ញុំគិតថាកម្ពុជាអត់ទាន់មានសក្តានុពលក្នុងការប្រកួតប្រជែងទេកម្ពុជាក្នុងខណៈនេះបើយើងអត់កសាងឲ្យទាន់ពេលវេលាបានន័យថាយើងជាប្រទេសមួយដើម្បីរស់ចិញ្ចឹមបរទេសឬរស់ចិញ្ចឹមអាស៊ានតែម្ដងបាទព្រោះយើងបើចង់ទាញផលចំណេញយើងត្រូវឃើញថាតើយើងមានផលិតផលអីខ្លះទៅប្រកួតប្រជែងជាមួយគេទាំងផលិតផលគុណភាពទៀតបាទមិនមែនមានតែផលិតផលហើយយើងអាចប្រកួតប្រជែងឈ្នះគេទេលុះត្រាតែគុណភាពយើងល្អហើយជា brand ផ្លូវការមួយដែលទទួលស្គាល់ដោយអតិថិជននៅឯបរទេសហ្នឹងហើយ
អានឹងជាចំណុចសំខាន់ណាស់អញ្ចឹងតកតងទៅនឹងផលិតផលដែលលោកបានចោទសួរខ្ញុំថាអាស៊ានឥឡូវមាន10ប្រទេសគេបង្កើតឲ្យមានការចរាចរទីផ្សារលក្ខណៈសេរីហើយមិនយកពន្ធតើកម្ពុជាយើងចំណេញនេះមានសក្តានុពលភាពទេអត់ចំណេញទេអត់មានសក្តានុពលភាពអីទាំងអស់ព្រោះយើងអត់ទាន់មានផលិតផលក្នុងការប្រកួតប្រជែងទេយើងចំណេញបានតែមួយគត់គឺប្រជាពលរដ្ឋងាយស្រួលទិញផលិតផលមកបរទេសតែបើយើងមើលឲ្យច្រើនគឺយើងខាតស្មើនឹងយើងចិញ្ចឹមបរទេសសួរថាផលិតផលទាំងអស់នោះយើងធ្វើបានទេយើងធ្វើបានគេធ្វើបានហេតុអីយើងធ្វើបានយើងក៏ធ្វើបានដែរប៉ុន្តែដោយសារកង្វះសមត្ថភាពកង្វះទុនកង្វះសិល្បៈក្នុងការច្នៃប្រឌិតជាពិសេសកំណត់កង្វះគោលការណ៍ជាតិនិយមដែលខ្មែរចេះជួយខ្មែរត្រង់ហ្នឹងសំខាន់បើខ្មែរចេះជួយខ្មែរជួយទិញរបស់ខ្មែរវាអត់វាអត់ប្របាយបាទបាទបាទសូមអរគុណច្រើនលោកសុកសុវណ្ណវឌ្ឍនាសាបងប្រធានគណៈបកខ្មែរក្រៅបាទប្រិយមិត្តកំពុងតាមដានទស្សនាការផ្សាយបន្តផ្ទាល់របស់កម្មវិធី VOA តាមរយៈ Facebook ដែលផ្សាយចេញពីរាជធានីភ្នំពេញតកតងទៅនឹងការដែលកិច្ចសភាជាមួយនឹងមេដឹកនាំគណៈបកនយោបាយឬក៏តំណាងគណៈបកនយោបាយបាទហើយពេលនេះខ្ញុំបាទសុកខេមរានិងកញ្ញានៅពៅលក្ខណាកំពុងតែធ្វើបទសភាជាមួយនឹងមេដឹកនាំឬក៏ប្រធានគណៈបកខ្មែរក្រៅគឺលោកសុកសវណ្ណវឌ្ឍនាសាបងបាទឥឡូវលោកមានប្រសាសន៍ច្រើនអំពីគោលនយោបាយខ្លះហើយប៉ុន្តែมันអាចអស់បាននៅយើងមិនសូវមានពេលវេលាលោកបានមានប្រសាសន៍ថាជាង20ចំណុចឯណោះប៉ុន្តែខ្ញុំចង់7ចំណុចជាចម្បង7ចំណុចចម្បងបាទ20តូចតាចទៅខាងផ្សេងផ្សេងទៀតសំខាន់ដែរប៉ុន្តែមិនសូវមានពេលប៉ុន្តែខ្ញុំចង់ឲ្យលោកបញ្ជាក់រឿងមួយថាគណៈបកនយោបាយចំនួន20នឹងមានគោលនយោបាយផ្សេងផ្សេងគ្នាហើយក៏គេមានចំណុចពិសេសរបស់គេរៀងៗខ្លួនអញ្ចឹងតើមើលទៅការប្រកួតប្រជែងនឹងមានការសង្ឃឹមយ៉ាងណាទៅក្នុងការដណ្ដើមអាសនៈនៅក្នុងរដ្ឋសភានៅពេលនេះហើយទី1គឺថាដូចគណៈបកប្រជាជនអញ្ចឹងមានការកាន់អំណាចជាង30ឆ្នាំមកហើយហើយមានគ្រឹះរឹងមាំតើលោកមានជំនឿចិត្តយ៉ាងណាខ្ញុំជឿថាក្នុងសម័យនេះហើយគឺជាសម័យ smartphone បាទដែលជាយុគសម័យមួយដែលព័ត៌មាននៅក្នុងដៃរបស់ប្រជាពលរដ្ឋប្រជាពលរដ្ឋលោកអាចដឹងថាអ្នកណាដែលបង្កការលំបាកទៅដល់គាត់ច្រើនហើយបាទហើយប្រជាពលរដ្ឋគួរតែដឹងថាតើយើងត្រូវផ្ដល់ឱកាសឲ្យខ្លួនឯងនិងផ្ដល់ឱកាសឲ្យគណៈបកនយោបាយចំនួនថ្មីដែរឬក៏អត់ព្រោះគណៈបកនយោបាយចំនួនចាស់ចាស់មានដឹកនាំគណៈបកនយោបាយចំនួនចាស់ចាស់ស្ទើរតែពាក់ព័ន្ធទៅនឹងគេហៅថាបញ្ហានៅអតីតកាលអ្នកនយោបាយចំនួនថ្មីជាពិសេសអ្នកនយោបាយចំនួនថ្មីគឺមានគំនិតថ្មីស្របទៅតាម generation មួយនេះពីបច្ចុប្បន្នហើយក៏មានគំនិតក្នុងការដោះស្រាយបញ្ហាថ្មីថ្មីនិងឃើញយុទ្ធសាស្ត្រហក់លោតទៅអនាគតតែយើងចង់ទុកឲ្យប្រទេសយើងនៅដដែលដដែលឬក៏យ៉ាងម៉េចបើសិនជាយើងចង់ឲ្យប្រទេសយើងនៅដដែលជ្រើសអ្នកដដែលប៉ុន្តែបើសិនជាយើងចង់ឲ្យប្រទេសយើងមានការផ្លាស់ប្ដូរត្រូវជ្រើសអ្នកថ្មីលទ្ធិប្រជាធិបតេយ្យគឺជាលទ្ធិមួយមិនមែនស្រឡាញ់តែបកនិយមមិនមែនស្រឡាញ់តែអ្នកនយោបាយនិយមទេគឺស្រឡាញ់ទៅលើគោលនយោបាយរបស់គណៈបកមាណាមួយដែលយើងយល់ថាជាគោលនយោបាយមានអសត់ល្អត្រឹមត្រូវហើយអសត់នៃគោលនយោបាយនោះអាចបន្តចាំទៅបញ្ហាប្រទេសរបស់យើងដើម្បីព្យាបាលជំងឺនោះប្រកបដោយភាពទីតបនេះបាទគណៈបកខ្មែរក្រៅធម្មតាយើងចេញមកធ្វើនយោបាយសំខាន់ណាស់ក្នុងការឈានទៅអង្គុយនៅអាសនៈរដ្ឋសភាព្រោះមានតែការអង្គុយនៅអាសនៈរដ្ឋសភាទេទើបយើងអាចដោះស្រាយបញ្ហាជាបានប៉ុន្តែយើងសុំថាយើងចង់អង្គុយដើម្បីប្រជាពលរដ្ឋយល់ពីយើងយល់ពីគោលនយោបាយរបស់យើងហើយជាពិសេសគាត់យល់ថាក្រុមអ្នកនយោបាយយើងជាអ្នកបំរើដល់ស្មោះត្រង់របស់គាត់
ហើយអ្វីដែលយើងព្យាយាមធ្វើគឺយើងចង់ឲ្យប្រជាប្រដ្ឋខ្លាចជាម្ចាស់ប្រទេសនេះមិនមែនជាអ្នកនយោបាយជាម្ចាស់ពលរដ្ឋជាអ្នកបម្រើព្រោះយើងសង្កេតឃើញថាឥឡូវឥទ្ធិពលនៃមនោគមវិជ្ជារបស់អ្នកនយោបាយសារព្រោះទៅលើប្រជាប្រដ្ឋធ្វើឲ្យប្រជាប្រដ្ឋយល់ថាអ្នកនយោបាយជាអ្នកជាម្ចាស់ទៅវិញអញ្ចឹងវាផ្ទុយអំពីផែនការក៏ដូចជាប្រព័ន្ធវិជាសាស្ត្រនយោបាយយ៉ាងដាក់ស្រឡាត់ប្រព័ន្ធវិជាសាស្ត្រនយោបាយនៃលទ្ធិប្រជាធិបតេយ្យគឺគេយល់ថាប្រជាពលរដ្ឋគឺជាម្ចាស់អំណាចម្ចាស់អ្នកដឹកនាំវាសនាប្រទេសជាតិបណ្ដាគណៈបកនយោបាយតំណាងរាស្ត្រគឺជាអ្នកគ្រាន់តែទទួលយកសំណើរបស់ប្រជាពលរដ្ឋទៅអនុម័តនៅក្នុងសភាបម្រើប្រជាពលរដ្ឋនៅក្នុងសភាដឹកនាំចាក់គោលវិស័យមួយដែលជាចាក់គោលនយោបាយរបស់ខ្លួននឹងឲ្យដល់ទីសម្រេចបានតាមតែប្រជាពលរដ្ឋនេះឲ្យប៉ុន្តែយើងឃើញថាវាមានភាពតិចមែនតើគណៈបកផ្នែកក្រៅគឺផ្ដោតទៅលើការដោះស្រាយបញ្ហាប្រជាពលរដ្ឋហើយយកប្រជាពលរដ្ឋធ្វើជាធំបាទធ្វើជាធំតាមចាក់ទូគាត់គឺជាចំណាយឲ្យយើងជាអ្នកបម្រើដល់ស្មោះត្រង់បាទនៅក្នុងពេលដែលគណៈបកលោកមានប្រសាសន៍ហ្នឹងហាក់ដូចជាថាគណៈបកផ្នែកក្រៅអាចមានលទ្ធភាពទៅកាន់កាប់រដ្ឋាភិបាលឬក៏មានអាសនៈនៅក្នុងរដ្ឋសភាច្រើនអាចមានការសម្រេចច្រើននៅក្នុងហ្នឹងហើយមានឥទ្ធិពលច្រើនប៉ុន្តែនៅក្នុងលក្ខខណ្ឌមួយដែលគណៈបកផ្នែកក្រៅមិនសូវបានអាសនៈទៅវិញឬក៏បានអាសនៈតិចនៅក្នុងតើនឹងមានការផ្លាស់ប្ដូរយុទ្ធសាស្ត្រយ៉ាងម៉េចនៅក្នុងការតស៊ូខ្ញុំមតិនៅក្នុងខ្ញុំសូមជម្រាបលោកថាបច្ចុប្បន្នគណៈបកផ្នែកក្រោកឈរ6មណ្ឌលនេះបាទទោះជាជាប់តែអស់6មណ្ឌលយើងបានតែ30អាសនៈជាងទេបាទ30អាសនៈជាងយោងតាមមាត្រា95យោងតាមច្បាប់រដ្ឋធម្មនុញ្ញគឺយើងមានសិទ្ធិក្នុងការធ្វើញាក់បន្ទុកមួយបាទធ្វើញាក់បន្ទុកមួយបាទដើម្បីទីមទីឲ្យមន្ត្រីណាមួយដែលធ្វើខុសឲ្យគាត់ដោះស្រាយបញ្ហាជាមួយយើងមិនឲ្យគេជិះសេះលែងណៃបាទបាទមិនឲ្យគេជិះសេះលែងណៃបានបាទមានត្រា98ថ្មីនៃរដ្ឋធម្មនុញ្ញហ្នឹងហើយអញ្ចឹងខ្ញុំគ្រាន់តែនិយាយថារឿងឈ្នះយើងអត់ទទួលបាននីអាណានេះទេបាទគណៈបកដែលយើងរៀបចំឡើងនេះគឺជាការចាប់ផ្ដើមហើយយើងនឹងឈានទៅខាងមុខព្រោះមុននឹងយើងបានចេញមកយើងព្យាករថាអ្នកដឹកនាំចាស់ចាស់គាត់បើយោងទៅតាមច្បាប់តកវិជាក៏ដូចជាច្បាប់ធម្មជាតិគាត់មិនអាចនៅបានយូរទេដោយសារតែកត្តាសុខភាពដូចជាកត្តាអាយុវ័យរបស់គាត់អញ្ចឹងយើងជាអ្នកជំនាន់ក្រោយបាទនេះគឺជាការចាប់ដើមប៉ុន្តែប្រសិនជាយើងមិនមានឱកាសក្នុងការកាន់រដ្ឋាភិបាលក៏យើងមានឱកាសបានការពារប្រយោជន៍ប្រជាប្រយោជន៍ប្រយោជន៍ប្រជាប្រដ្ឋប្រយោជន៍ប្រទេសជាតិពីការបំពានរបស់ពួកអ្នកមានអំណាចពីការបំពានរបស់អ្នកកាន់ច្បាប់ជាពិសេសយើងបានបញ្យលប្រជាប្រដ្ឋឲ្យដឹងអំពីទំហំនៃមនុស្សគុំវិជាដែលបរទេសប្រើប្រាស់មកលើប្រទេសកម្ពុជាបើសិនជាយើងមានឱកាសទៅកាន់រដ្ឋាភិបាលយើងកែប្រព័ន្ធរដ្ឋបាលមួយដែលមិនត្រឹមត្រូវនឹងចោលបើសិនជាយើងអត់មានឱកាសទេយើងក៏នៅតែមានឱកាសបញ្យលប្រជាប្រដ្ឋអញ្ចឹងបាទយើងមានឱកាសជានិច្ចយើងអត់មានអត់ឱកាសឲ្យពួកឱកាសយើងអត់ចាំអ្នកណាមកប្រគល់ឲ្យយើងបង្កើតវាដោយខ្លួនឯងបាទនៅក្នុងពេលមានការផ្សព្វផ្សាយតាមប្រព័ន្ធ Facebook ឬក៏សង្គម Facebook សង្គម Social Media នោះប្រហែលជាមានមតិច្រើននៅតាម online មិនសូវជាយល់ស្របទេប៉ុន្តែតើលោកមានអ្វីជាអាចថានឹងឧបមាថាមិនយល់ស្របទៅនឹងគោលនយោបាយអ្វីមួយយើងមិនដឹងថានៅក្នុងនោះនឹងមានអ្វីប្រកាសណាលោកមានវត្តកម្មយ៉ាងម៉េចហើយមានការបញ្យលឬក៏ចង់ឲ្យការប្រើប្រាស់ប្រព័ន្ធ Social Media ប្រព័ន្ធសង្គម Facebook នឹងយ៉ាងមិនទៅបាទទៅដល់ខ្ញុំក៏សូមអរគុណចំពោះការបញ្ចេញមតិយោបល់ទាំងអសរុះក្តីទាំងប្រកបដោយក្រមសីលធម៌ក្តីទាំងមតិយោបល់ប្រកបដោយវិជ្ជាជីវៈ
ក្នុងនាមជាអ្នកចេះដឹងក្តីទាំងមតិយោបល់ក្នុងនាមជាប្រជាពលរដ្ឋដែលប្រើប្រាស់សិទ្ធិសេរីភាពបញ្ចេញមតិក្តីខ្ញុំសូមអរគុណដែលការមានបញ្ចេញមតិយោបល់នេះប៉ុន្តែខ្ញុំយល់ថាការបញ្ចេញមតិយោបល់គួរតែជាការបញ្ចេញយោបល់តាមបែបរិះគន់និងស្ថាបនាការជេរប្រមាថគឺជាការបញ្ចេញយោបល់ដោយរំលោភទៅលើច្បាប់ប្រទេសយើងជាប្រទេសប្រជាធិបតេយ្យពលរដ្ឋទាំងអស់គ្នាធានាស្មើទៅដោយច្បាប់ហើយច្បាប់ជាអ្នកកំណត់នូវកិត្តិយសសេរីភាពសេចក្តីថ្លៃថ្នូររបស់យើងទាំងអស់គ្នាបាទយើងចង់បានប្រទេសមួយសេរីហើយយើងជាពលរដ្ឋដែលប្រឡូកនយោបាយហើយប្រើប្រាស់ការជេរប្រមាថរំលោភទាំងច្បាប់ទៀតតែយើងអាចអនុវត្តឲ្យប្រទេសយើងថាជាប្រទេសជាធិបតេយ្យបានទេប្រទេសប្រជាធិបតេយ្យពិតប្រាកដនិយាយតែដើមគ្នាមួយម៉ាត់ក៏គួរបាទប៉ុន្តែខ្ញុំសប្បាយចិត្តដែលខ្ញុំអរគុណចំពោះការបញ្ចេញយោបល់នោះក្នុងនាមខ្ញុំជាមនុស្សសាធារណៈហើយប្រជាប្រដ្ឋគឺជាម្ចាស់របស់ខ្ញុំគាត់នៅតែអាចបញ្ចេញមតិយោបល់បានជានិច្ចប៉ុន្តែក្រនបាល់ដល់ថាបញ្ចេញយោបល់ចោះយើងនឹងធ្វើការពន្យល់រហូតតទៅយល់មិនមែនពលរដ្ឋបញ្ចេញយោបល់ក្នុងការស្ថាបនាជាតិទៅចាប់ពលរដ្ឋដាក់គុកទេបាទហើយនេះមិនមែនជាដំណើរការប្រជាធិបតេយ្យល្អដូចនេះបាទនៅក្នុងពេលនេះគឺថាមានការបាត់បង់គណៈបកមួយដោយសារថាគណៈបកសង្គ្រោះជាតិត្រូវបានរំលាយដោយតុលាការមានការជាប់ពាក់ព័ន្ធតើលោកមានការសោកស្ដាយឬក៏មានមតិយ៉ាងម៉េចចំពោះបញ្ហាហ្នឹងឬក៏បើសិនជាអាចវិលមកវិញរួមបានវិញតើលោកត្រេកអរទេឬក៏មើលទៅពិបាកនឹងអាចនឹងមកចូលរួមប្រកួតប្រជែងនឹងថាយើងពេលទៅហើយអញ្ចឹងបាទចំពោះការសោកស្ដាយគឺយើងមានការសោកស្ដាយដែរក្នុងនាមជាអ្នកនយោបាយដូចគ្នាហើយការគោរពនៅវិជាជីវៈជាអ្នកនយោបាយយើងត្រូវតែមានការសោកស្ដាយព្រោះគាត់ជាខ្មែរជាពិសេសគឺយើងសោកស្ដាយថា55អាសនៈរបស់គាត់ហេតុអីទៅប្រគល់ឲ្យបាក់ដតីដែលប្រជាពលរដ្ឋមិនបានបោះឆ្នោតឲ្យបាក់ហ្នឹងព្រោះខ្ញុំជាអ្នកនយោបាយចំនួនក្រោយខ្ញុំត្រូវមានភាពអព្យាក្រឹតខ្ញុំអត់មានប្រកាន់បាក់ពួកឯងអ្នកឯងខុសខ្ញុំថាខុសអ្នកនោះខុសខ្ញុំថាខុសអ្នកនេះត្រូវខ្ញុំថាត្រូវតាមការទាំងអស់បាទខ្ញុំចង់ឲ្យមាននយោបាយរបៀបអព្យាក្រឹតនេះមួយដើម្បីយ៉ាងម៉េចខ្ញុំឃើញថាចំណុចដែលរំលាយគណៈបកសង្គ្រោះជាតិហើយ55អាសនៈទៅប្រគល់ឲ្យបកផ្សេងជារឿងមិនត្រឹមត្រូវហើយមិនត្រូវនឹងក្រមសីលធម៌នយោបាយចំណុចនេះខ្ញុំអត់គ្រប់ត្រួតចំពោះចំណុចថាតើខ្ញុំមានការសោកស្ដាយអត់ដែលគណៈបកសង្គ្រោះជាតិត្រូវបានរំលាយប្រកាសណាហើយយើងប្រកាសជាមានការសោកស្ដាយប៉ុន្តែខ្ញុំយល់ថាការដែលគាត់រំលាយការសោកស្ដាយកាន់តែខ្លាំងគឺវាប្រាប់ដែរបានគ្រប់ត្រួតគាត់អានឹងជាចំណុចមួយហើយចំណុចដែលលោកបានសួរខ្ញុំថាតើខ្ញុំមានសង្ឃឹមថាសង្គ្រោះជាតិនឹងត្រឡប់មកវិញដែរឬអត់បាទយើងមើលតាមស្ថានភាពនិងកម្ដៅនយោបាយប្រសិនជាគណៈបកសង្គ្រោះជាតិមេដឹកនាំគណៈបកសង្គ្រោះជាតិដែលលោកកឹមសុខាត្រូវបានជាប់ឃុំនៅតាពាំងខ្លងហើយលោកសំរងស៊ីត្រូវបាននៀសអនុវត្តទៅលើលោកអីហ្នឹងយើងឃើញថាគាត់បញ្ចេញសារនយោបាយធ្វើឲ្យលោកហ៊ុនសែនលោកនាយកលោកបេក្ខជននាយករដ្ឋមន្ត្រីហ៊ុនសែនគាត់មានការខឹងសម្បារយ៉ាងខ្លាំងអញ្ចឹងវាបង្ហាញពីការមិនអាចរួមរងគ្នាបានมันអាចធ្វើការជាមួយគ្នាបានទេនេះហើយបើយើងយោងទៅតាមអាយុវ័យរបស់លោកសំរងស៊ីនិងលោកកឹមសុខាគឺគាត់ហាក់បីដូចជាចាស់ហើយវាល្មមនឹងដល់វ័យអ្នកនយោបាយចំនួនក្រោយដើម្បីធ្វើនយោបាយស្ដារប្រទេសជាតិម្ដងហើយបាទប៉ុន្តែប្រសិនជាគាត់អាចរួមមកវិញអានេះគឺជាការល្អវាមិនមានជាខុសតើអីទេគ្រាន់តែយើងបាក់ផ្សេងគ្នាហើយយើងប្រកាន់ទស្សនៈនយោបាយខុសគ្នាតែយើងមិនមែនសត្រូវគ្នាទេបាទសូមអរគុណបាទនៅទីបញ្ចប់ខ្ញុំចង់ឲ្យលោកបានបង្ហាញពីគោលយោបាយការបោះទេសរបស់គណៈបកលោកទៅឲ្យប្រជាពលរដ្ឋឬក៏អ្នកបោះឆ្នោតតាមមានអ្វីខ្លះទៅឲ្យឈលលើគោលនយោបាយនឹងយ៉ាងម៉េចបាទចំពោះគោលនយោបាយការបោះទេសគឺយើងផ្ដោតទៅលើតំណែងតំណងការបោះទេសតាមរយៈសេដ្ឋកិច្ចបាទ
តាមរយៈសេដ្ឋកិច្ចតាមរយៈកីឡាអីនឹងជាដើមដើម្បីយើងពង្រីកនៅវិស័យកីឡាយើងឲ្យនាំមកនៅសន្តិភាពហើយធ្វើការតំណាក់តំណងនេះកាន់ជាជិតស្និទ្ធជាមួយបរទេសហើយប្រព័ន្ធសេដ្ឋកិច្ចហ្នឹងគឺយើងកសាងប្រព័ន្ធសេដ្ឋកិច្ចដែលចាប់ផ្ដើមពីកសិកម្មហើយមានចរន្តទីផ្សារពាណិជ្ជកម្មជាមួយបរទេសដើម្បីបង្កើនសម្ព័ន្ធភាពជាមួយបរទេសហើយអ្វីដែលកាន់តែពិសេសជាងនោះយើងតាមសក្តានុពលនៃគោលនយោបាយការបរទេសដែលយើងត្រូវឈរហ្នឹងតែយើងឈរដោយរបៀបមួយគឺយើងត្រូវកសាងប្រទេសយើងឲ្យក្លាយជាប្រទេសមួយដែលជាប្រទេសអព្យាក្រឹតមិនមែនលំអៀងទៅចិនវាយអាមេរិកមិនមែនលំអៀងទៅអាមេរិកវាយទៅចិនចាប់ផ្ដើមដោយយើងកសាងសេដ្ឋកិច្ចឲ្យប្រជាពលរដ្ឋយើងគាត់មានជីវភាពធូរធាររដ្ឋមិនប្រាក់មិនខ្វះប្រាក់ក្នុងការដំណើរការប្រព័ន្ធរដ្ឋក្នុងមួយអាណត្តិមួយអាណត្តិអញ្ចឹងយើងអត់ចាំបាច់ទៅខ្ចីលុយក៏ទេកាលណាតែយើងខ្ចីលុយគេហើយយើងចាំបាច់ត្រូវឲ្យគេមកចូលប្រទេសយើងហើយមានត្រូវតែមានការដោះដូរហើយថ្នល់មួយខ្ចីលុយច្រើនកັບផងឯផងដោះដូរចុះឡើងហើយដើម្បីតែឲ្យប្រទេសនោះមួយវាយប្រហារប្រទេសនោះឲ្យប្រទេសនេះមួយវាយប្រហារប្រទេសនោះដើម្បីគេចពីសត្រូវមួយតែឲ្យអ្នកនោះអានោះមិនមែនជាគោលនយោបាយការបរទេសដែលមាននិរន្តរភាពនោះទេត្រូវកសាងប្រទេសឲ្យខ្លាំងហើយឲ្យស្មាមាត់ទើបយើងអាចធ្វើឲ្យអភិជាក្រិតនៃគោលនយោបាយការបរទេសមានដំណើរការបានរលូនល្អបាទសូមអរគុណច្រើនលោកសុកសុវណ្ណវឌ្ឍនាសាបងជាប្រធានគណៈបកផ្នែកក្រៅបាននៅនីតិចុងក្រោយនេះតើលោកមានសារនយោបាយអ្វីទៅកាន់អ្នកបោះឆ្នោតឬក៏អ្នកគ្រប់គ្រងបាទសូមបាទនៅនីតិចុងក្រោយនេះខ្ញុំបាទក៏សូមជម្រាបជូននឹងផ្ញើសារនយោបាយទៅកាន់បងប្អូនប្រជាពលរដ្ឋដែលជាម្ចាស់ប្រទេសជាម្ចាស់វាសនានិងជាអ្នកកាន់ចង្កូតនៃនាវារបស់ប្រទេសកម្ពុជាសូមបងប្អូនត្រូវយល់ថាយើងទាំងអស់គ្នាដែលមានចំនួនរាប់សិបលាននាក់នេះគឺជាម្ចាស់នៃវាសនាប្រទេសប្រសិនជាការបោះបង់សិទ្ធិក្នុងការជ្រើសរើសជាអ្នកដឹកនាំជ្រើសរើសឋានៈដឹកនាំជ្រើសរើសតំណែងរាជរបស់ខ្លួនតាមតែអ្នកនយោបាយប្រាក់ប្រសិនជាបងប្អូនតែជ្រើសរើសគណៈបកនយោបាយណាមួយតាមតែអ្នកនយោបាយបំផិតបំភ័យនិងបង្ខំគឺបញ្ជាក់ច្បាស់ណាស់ថាបងប្អូនមិនទាន់ជាពលរដ្ឋមួយប្រកបដោយភាពជាកណ្ដាលហើយមិនទាន់ជាប្រជាពលរដ្ឋមួយដែលប្រកបដោយមនសិការក្នុងការតែកាន់វាសនាចង្កូតរបស់ទីជាទេព្រោះយើងបានធ្វើការសម្រេចចិត្តតាមខ្សែញាក់នៃមនោគមវិជ្ជារបស់អ្នកនយោបាយខ្ញុំនិយាយនេះគឺចង់ឲ្យបងប្អូនខ្លាចជាពលរដ្ឋមួយដែលមានកាតព្វកិច្ចទំនួលខុសត្រូវលើប្រទេសរបស់ខ្លួនបើបាត់បង់ទឹកដីបាត់បង់ទាំងអស់គ្នាជាសម្បត្តិរួមប្រសិនជាប្រទេសមានបញ្ហាលំបាកទាំងអស់គ្នាមិនមែនលំបាកក្រុមអ្នកនយោបាយជាង1000អ្នក20ប៉ាក់ហ្នឹងទេ20ប៉ាក់អ្នកនយោបាយទាំងអស់តែជា1000អ្នកទេអញ្ចឹងបងប្អូននៅតែមានចំនួនច្រើនលើលោកជាងក្រុមអ្នកនយោបាយអញ្ចឹងខ្ញុំក៏ជាអ្នកនយោបាយដែរប៉ុន្តែខ្ញុំពន្យល់បែបអព្យាក្រឹតសូមឲ្យបងប្អូនទាំងអស់ចូលរួមប្រើប្រាស់សិទ្ធិរបស់ខ្លួនក្នុងការបញ្ចេញមតិប្រើប្រាស់សិទ្ធិរបស់ខ្លួនក្នុងការចូលរួមកសាងសង្គមជាពិសេសហ៊ានប្រើប្រាស់សិទ្ធិរបស់ខ្លួនក្នុងការជ្រើសរើសតំណាងរាស្ត្រឲ្យទៅធ្វើការនៅរដ្ឋសភាបម្រើបងប្អូនដឹកនាំនាវាកម្ពុជាឲ្យឈពោះទៅមុខបន្ថែមទៅទៀតអ្វីដែលបានស្លាប់ទៅហើយយើងត្រូវមានការសោកស្ដាយប៉ុន្តែយើងមិនមែនស្លាប់ទៅហើយយើងបញ្ចប់នោះទេវាមិនមែនជារឿងប្តីប្រពន្ធលក្ខណៈប្តីប្រពន្ធប្តីស្លាប់ទៅហើយយើងអាចអត់យកប្តីថ្មីទៀតបានតែអានេះបញ្ហាប្រទេសជាតិគឺជាបញ្ហារបស់យើងយើងត្រូវការជ្រើសរើសអ្នកដឹកនាំថ្មីជាពិសេសការជ្រើសរើសរបស់យើងបង្ហាញថាយើងបានផ្តល់ឱកាសឲ្យយុវជនចំនួនក្រោយមានឱកាសក្នុងការធ្វើនយោបាយក្នុងការចូលរួមស្ថាបនាសង្គមផងដែរហើយសូមចូលរួមតបឆ្នោតទាំងអស់គ្នាប្រសិនជាបងប្អូនគិតថាបងប្អូនមិនចូលរួមតបឆ្នោតទេនោះខ្ញុំមិនមានថាបងប្អូនគិតត្រូវឬខុសទេព្រោះវាជាសិទ្ធិរបស់បងប្អូនតែអ្នកលំបាកគឺបងប្អូននឹងហើយមិនមែនក្រុមអ្នកនយោបាយជា1000អ្នកដែលពួកគេមានលុយរាប់សិបម៉ឺនដុល្លារនោះទេបាទប
បាទសូមអរគុណច្រើនលោកសុកសវណ្ណវឌ្ឍនាសាបុងដែលជាប្រធានគណៈបកផ្នែកក្របបានផ្ដល់កិច្ចសម្ភាសជាមួយនឹង VOA ក្នុងកម្មវិធីផ្សាយបន្តផ្ទាល់តាមរយៈ Facebook ពីគណៈបកផ្នែកក្របក្នុងរាជធានីភ្នំពេញដោយផ្ទាល់បាទឥឡូវនេះដោយពេលវេលាដល់ទីបញ្ចប់តែប៉ុណ្ណេះសូមអរគុណលោកច្រើនហើយសូមជម្រាបលាតែប៉ុណ្ណេះបាទអរគុណជម្រាបលា